លោកនាងកញ្ញាជាទីមេត្រីនៅពេលនេះមកជួបខ្ញុំនិងប្រវត្តិសាស្ត្រខ្មែរកូនខ្មែរគូក៏បីដឹងឲ្យច្បាស់នៅប្រវត្តិព្រះគូព្រះកៅអំឡុងបរាណកាលបរទេសយកនិងបន្លំថាជារបស់ពួកគេកម្ពុជាប្រិយមិត្តប្រកាសជាធ្លាប់បានអាននិងទស្សនារឿងប្រវត្តិសាស្ត្រអំពីព្រះគូព្រះកៅរួចមកហើយដោយនិយាយតៗគ្នាតាំងពីបរាណមកសៀមបានចាប់ព្រះគូយកទៅរួចវាគោះព្រះគូនិងបានចាប់ព្រះកៅដែលធ្វើឲ្យយើងអ្នកចំនួនក្រោយ មានភាពសពិសពលមិនដឹងការពិតព្រមទាំងមានភាពឆ្ងល់ផងដែរដោយឡែកបើតាមការសិក្សាស្រាវជ្រាវតាមឯកសារមួយចំនួនមកព្រះគូគឺជាប្រាសាទព្រមទាំងជារូបសំណាកដ៏ធំមួយដោយនៅខាងក្នុងតម្កល់គម្ពីរក្បួនច្បាប់ផ្នែកព្រះពុទ្ធសាសនារួមមានគម្ពីរព្រះត្រៃបិដកអភិធម្មបិដកសុតន្តបិដកវិន័យបិដកនិងគម្ពីរបរាណតាក់ទងនឹងពិធីសាសន៍គ្រប់គ្រងនគរ ប្រាសាទព្រះគូកសាងឡើងដោយព្រះបាទឥន្ទ្រវរ្ម័នទី1មុនគ្រិស្តសករាជ879ដែលមានកំពូលទាំងអស់6ដើម្បីទុកជាទីសក្ការៈបូជានៅខាងក្នុងព្រះអង្គបានតម្កល់នឹងព្រះអេសូព្រះបដិមាករតំណាងឲ្យព្រះអេសូប្រាសាទព្រះគូបានកសាងឡើងដោយឥតមានប្រវែង 97.94ម៉ែត្រព្រមទាំងមានកំពូល15ម៉ែត្រ ឯព្រះកៅជារូបសំណាកដែលមានប្រហោងក្នុងដូចព្រះគោអញ្ចឹងដែរគ្រាន់តែមានរាងតូចជាងព្រះគោដែលតម្កល់តែគម្ពីរតេតងនិងប្រងាញ់សាសនាតែប៉ុណ្ណោះមានដូចជាគម្ពីរត្រៃវេទនិងគម្ពីរមន្តអាគមផ្សេងៗដូច្នេះសូមឈប់យល់ច្រឡំទៀតដោយគិតថាព្រះគោជាសត្វដែលគេយកទៅវាពោះហើយព្រះកៅជាមនុស្សអីការពិតមិនមែនបែបនឹងឡើយ បែបនេះក្តីបើតាមសំណេឯកសារមួយចំនួនដែលបញ្ជាក់ថាអំឡុងសម័យបុរាណកាលសៀមបានលួចយករូបសំណាកព្រះគូព្រះកៅដើម្បីវាយកគម្ពីរផ្សេងៗយើងជាកូនខ្មែរពិតជាមានការជឿចាប់ដូច្នេះដើម្បីកុំឲ្យជួនបានប្រវត្តិសាស្ត្រច្រំដែលកូនខ្មែរគ្រប់រូបត្រូវតែមានមនសិការចូលរួមថែរក្សាមរតកដូនតាដែលពួកគាត់ខិតខំកសាងបន្សល់ទុកឲ្យក្នុងគ្រាប្រទេសខ្លះកំពុងស្រេកឃ្លាន មរតកវប្បធម៌របស់ខ្មែរយើងខ្លាំងណាស់ព័ត៌មានប្រវត្តិសាស្ត្រទី2ភៀបអើលបុព្វបុរសខ្មែរបុកគ្រឹះសាងប្រាសាទតាមតារាសាស្ត្រដោយគ្មាន GPS បរទេសស្លុតចិត្តហាស្ដីមិនចេញបរទេសភៀបអស្ចារ្យនៃក្រុមប្រាសាតបុរាណខ្មែរទឹកដីអង្គរមិនមែនកសាងដោយផ្អែកតែទៅតាមជំនឿសាសនាប៉ុណ្ណោះទេតែការកសាងតាមលក្ខណៈវិទ្យាសាស្ត្រតាមតារាសាស្ត្រនិងភូមិសាស្ត្រអ្នកស្រាវជ្រាវ នៅតែមិនអាចរកចម្លើយបាននៅឡើយថាបុព្វបុរសខ្មែរអាចកសាំងក្រុមប្រាសាទទាំងឡាយដោយយកគំរូរូបរាងតាមក្រុមផ្កាយត្រកូនផ្កាយនាគលើផ្ទៃដីធំល្មមបើយបានដោយរបៀបណាបើសម័យនោះគ្មានផ្កាយរណបគ្មានឧបករណ៍ចាប់និងកំណត់ទីតាំង GPS ដោយសម័យបច្ចុប្បន្នផងនោះតាពួកគាត់អាចកំណត់ទីតាំងពីប្រាសាតមួយទៅប្រាសាតមួយទៀតយ៉ាងដូចម្តេចឲ្យបានរៀងដូចក្រុមផ្កាយនាគចាប់ពីកន្ទុយក្រុមប្រាសាទភ្នំកលែងចឹងខ្នងក្រុមប្រាសាទបាយ័ននិងក្បាលនាគប្រាសាទអង្គតូចដែលសំយងក្បាលទៅរកទន្លេសាបស្រាវជ្រាវអ្វីដែលអ្នកត្រូវដឹងអំពីស្ថាបត្យកម្មដ៏អស្ចារ្យនៃប្រាសាទអង្គវត្តតាមផ្កាយនាគ មានន័យថាការកសាងប្រាសាទនីមួយៗក្នុងទឹកដីខេត្តសៀមរាបគឺមានវិស្វកម្មតារាសាស្ត្រសាងសង់តាមដំណើរនៃផ្កាយដោយប្រាសាទពីរ៉ាមីតរបស់អេស៊ីបនិងប្រាសាទម៉ាយ៉ាន់របស់មីស៊ីកូនិងប្រាសាទនៅទូទាំងពិភពលោកមួយចំនួនទៀតដែលផ្សារភ្ជាប់ទៅសំណង់ប្រាសាទនិងអំណាចដ៏អស្ចារ្យនៃស្ដេចនាគ ជាការសន្និដ្ឋានបុព្វបុរសខ្មែរមិនមែនកសាងសង់ប្រាសាទតាមដែកានិងឃើញនោះទេពលគឺត្រូវពឹងផ្អែកទៅលើក្រុមដារាវិទូបាគូបើមង្គលស្របនៃផែនដីស្របទៀងរយៈបណ្ដោយនិងរយៈទៅទឹងនៃអករបស់ផែនដីតាមមានអ្វីដែលយើងត្រូវដឹងបន្តទៀត រកកំហុសខុសឆ្គងនឹងពាក្យពេចន៍ដែលមិនសមរម្យសូមមេត្តាខន្តីអភ័យទោសដល់ក្រុមឆានែលរបស់ខ្ញុំបានផងសូមកុំភ្លេចបងប្អូនជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយដើម្បីទទួលបានវីដេអូនិងព័ត៌មានផ្សេងៗថ្មីៗប្រចាំថ្ងៃជាច្រើនទៀតសូមអរគុណសូមជម្រាបលា